ទស្សនិកជនលោកលោកស្រីប្រិមត្តបងប្អូនជនរួមជាតិសម្រាប់ព្រឹត្តិការណ៍ព័ត៌មានពិភពលោកជាចុងក្រោយនេះគឺតាក់ទងទៅនឹងសង្គ្រាមអ៊ុយក្រែនបាទគឺទីក្រុងមូស្គូនិយាយថាជនហោះត្រូនបានធ្លាក់នៅក្នុងប្រទេសរុស្ស៊ីយន្តហោះត្រូនរបស់អ៊ុយក្រែនត្រូវបានបាញ់ទម្លាក់ដោយប្រព័ន្ធការពារអាកាសរបស់រុស្ស៊ីក្រសួងការពារជាតិបាននិយាយថាជនហោះគ្មានមនុស្សបើកបានធ្លាក់នៅទីក្រុង គ្រីស្វីមានចម្ងាយប្រហែលជា4 គីឡូម៉ែត្រពីព្រំដែនអ៊ុយក្រែនកាលពីថ្ងៃអាទិត្យកន្លងទៅប្រព័ន្ធផ្សព្វផ្សាយរដ្ឋរបស់ប្រទេសរុស្ស៊ីកំពុងតែរាយការណ៍ថាយ៉ាងហោចណាស់មានមនុស្ស3នាក់បានរងរបួសនៅក្នុងការផ្ទុះមួយបន្ទាប់ពីវាត្រូវបានទម្លាក់អ៊ុយក្រែនបានច្រានចោលការអះអាងពីមុនថាខ្លួនបានវាយប្រហារទៅលើគោលដៅជនស៊ីវិលរបស់រុស្ស៊ីជាមួយនឹងជនហោះដ្រូនដែលមានជាតិផ្ទុះមានជាតិផ្ទុះហើយមិនទាន់
អ៊ុយក្រែនបាទអាញាធិបតេយ្យបានអនុវត្តច្បាប់របស់រុស្ស៊ីបាននិយាយថាយន្តហោះដ្រូននោះត្រូវបានគេសន្និដ្ឋានជាប្រភេទបាទ Tu-141 UAV ផ្ទុកទៅដោយសារធាតុផ្ទុះត្រូវបានបាញ់ទម្លាក់នៅវេលាម៉ោង 3:20 នាទីរសៀលដែលបណ្ដាលឲ្យមានរណ្ដៅធំមួយនៅចំកណ្ដាលនៃទីក្រុងផងដែរផ្ទះល្វែងជាច្រើនត្រូវបានគេរាយការណ៍ថាបានរងនឹងការខូចខាតនៅក្នុងទីក្រុងដែលស្ថិតនៅក្នុងតំបន់ទូឡាចម្ងាយ220គីឡូម៉ែត្រភាគខាងត្បូងនៃទីក្រុងមូស្គូក៏ប៉ុន្តែមិនមានអ្នករងរបួសធ្ងន់ធ្ងរនោះទេនៅក្នុងសេចក្តីថ្លែងការណ៍មួយនៅលើបណ្ដាញ Telegram របស់ខ្លួនក្រសួងការពារជាតិរុស្ស៊ីក៏បានចោទប្រកាន់អ៊ុយក្រែនពីបទប៉ុនប៉ងធ្វើកោតកម្មផងដែរបាទទស្សនិកជនលោកស្រីប្រិមិត្តបងប្អូនជនរួមជាតិបាទសម្រាប់កម្មវិធីអាស៊ីអាគ្នេយ៍ជប់នេះនៅថ្ងៃទី27ខែមីនានេះបានឈានចូលមកដល់ទីបញ្ចប់បាទជាខ្ញុំនិងក្រុមការងារក៏សូមអធិស្ឋានរកកំពុងឆ្កងហើយអរគុណណាស់សម្រាប់ការចំណាយពេលតាមដានទស្សនាពីសំណាក់បងប្អូននៅក្រុមមជ្ឈដ្ឋានទាំងក្នុងស្រុកនិងបងប្អូនជនរួមជាតិរបស់យើងដែលកំពុងតែធ្វើការកំពុងតែរស់នៅកំពុងតែអញ្ជើញទៅកំសាន្តនៅតាមបណ្ដាប្រទេសផ្សេងផ្សេងជុំវិញពិភពលោកដែលលោកគាំទ្រទស្សនាហើយសូមជូនពរឲ្យជួបសំណាងល្អជោគជ័យបាទគ្រប់ការរស់នៅក៏ដូចជាការប្រកបមុខរបរផ្សេងផ្សេងសម្រាប់បងប្អូននៅក្នុងស្រុកពេលវេលាអាត្មានេះបងប្អូនមួយចំនួនធំនឹងគឺចាប់ផ្ដើមបាទរៀបចំទទួលទានដំណេកហើយហើយជូនពរឲ្យស្ងប់ស្ងល់ថ្ងៃស្អែកព្រះអាទិត្យរះជាថ្មីសូមឲ្យជោគជ័យគ្រប់គ្រប់គ្នាយើងខ្ញុំនិងក្រុមការងារសូមអរគុណសូមគោរពលារាត្រីសុខស្ដីបាទ